ឯងឆ្លោះដល់ណាគេនៅសុកសុកមានលុយបើកហាងណាគេបានលុយមកពីណាណា ហើយបើឆ្ងល់ទេហ៎មិនដែលមានបានលុយមកពីណាទេក្រៅពីខ្ចីគេហ្នឹង ហើយបងឯងបើកហាងហ្នឹងលុយខ្លួនឯងទាំងអស់តែអី អូយមានលុយណាខ្លួនឯងទាំងអស់អូនឬខ្ចីគេខ្លះហ្នឹងណា អញថា អូយរបស់ញ៉ាំក៏ដោយតែញ៉ាំមិនឆ្ងាញ់ឲ្យថ្លៃហ៎អាហ្នឹងគឺស្ដាយក្រោយហី មិនអីទេចឹងចាំមើលបងសាសញ្ញាសាកមើលមើល តើតាបើប្រាប់ឲ្យមិនជឿ អូអញ្ចឹងឯងខ្ញុំស្មានតែមិត្តភ័ក្តិមានចិត្តស្មោះគាំទ្រផលិតផលខ្ញុំដោយស្មោះតាមពិតមកវាភ្លេចយកលុយមកអញ្ចឹងឯង អូមកឯងរួចហើយតោះតោះអឺម៉ែនិយាយចឹងឯងមិនដឹងតាបងសានាងគាត់ទៅបើកហាងថ្មីអត់ ដឹងតើ ឯងឆ្លោះដល់ណាគេនៅសុកសុកមានលុយបើកហាងណាគេបានលុយមកពីណាណា ហើយបើឆ្ងល់ទេហ៎មិនដែលមានបានលុយមកពីណាទេក្រៅពីខ្ចីគេហ្នឹងធ្វើការដូចតពួកយើងសោះហើយមានលុយណាច្រើនម្លឹងម្លឹងបើកហាងហ៎ អញ្ចឹងឯងមិនដឹងថាហាងរបស់គាត់ណាបើកចំណាយទុនអស់ប៉ុន្មានដែរ ហើយឯងមិនដឹងហ៎ អេនិយាយអញ្ចឹងយើងសាកទៅមើលហាងរបស់គេឲ្យដឹងថាវាមិនអស់ចាប៉ុណ្ណាទៅ អឺបានតែ អឺតោះមក ហើយបុគ្គលិកតាណាអស់ហើយអត់មករៀបចំតុកសោះអឺគឹមសក្តាតែណាតែណៃនង មានតើណាថា100ញ៉ាំអីហ្នឹងណាហើយក្រែបងឯងបើកហាងថ្មីអីមិនអញ្ចឹងហើយបានសួរអញ្ចឹងវិញ អើបងចេះតែសួរទៅក្រែងឯងទៅឯណាឯណីផ្សេងវិញហ្នឹងណា មកដល់ហ្នឹងថ្ងៃបងទៅណាទៀតបង អាមកចឹងអង្គុយមក ហើយអញ្ចឹងហាងបងឯងមានលក់អីខ្លះ អូហាងបងស្អីក៏មានដែររបស់អនឯងចូលចិត្តហ៎ឥឡូវមកឆាប់កំងមកកៅឆៃមុនគេ អឺហាងបងឯងទៅបើកថ្មីអញ្ចឹងអត់មានចិត្តប៉ាពួកខ្ញុំខ្លះទេអីបង អូយប៉ៅអីអូនមិនទាន់បានកៅឆៃអីផង អឺមិត្តភក្តិគ្នាទាំងមូលគាត់ប៉ាប៉ុណ្ណឹងក៏មិនបានដែរ បងហ៎និយាយអញ្ចឹងហាងបងឯងហ្នឹងបើកហ្នឹងអស់ទុនម៉ែដែរ អូអស់ប្រហែលជាជាង30000ហ្នឹងណាអូន ហាងអញ្ចឹងហ្នឹងអស់ច្រើនហ្មងផង អូដោយសារតបងដេកអស់ច្រើនហើយកន្លែងនេះជាកន្លែងទីប្រជុំជនទៀតអញ្ចឹងហើយបានវាអស់ច្រើនហ្នឹងណា ហើយបងឯងបើកហាងហ្នឹងលុយខ្លួនឯងទាំងអស់តែអី អូយមានលុយណាខ្លួនឯងទាំងអស់អូនឬខ្ចីគេខ្លះហ្នឹងណា អញថាមែនមែន តែអញ្ចឹងកំងអីញ៉ាំណា ពួកខ្ញុំលែងឃ្លានហើយ អាហើយចុះមិញថាមកញ៉ាំអី មិញថា100ញ៉ាំអីដែរតែអង្គុយយូរពេកទៅក៏លែងឃ្លានទៅ គ្នាក៏អញ្ចឹងដែរ អឺចាំតោះយើងទៅវិញហ្មងតោះ ទៅវិញមែន ជិះខ្ញុំមានតែនិយាយលេងអីតោះយើង ទៅអញ្ចឹងទៅ ហេហើយម៉ៃហ្នឹងមិនក៏មិនញ៉ាំអញ្ចឹង ញ៉ាំស្អីបើញ៉ាំដូចយកលុយទៅឲ្យគាត់អញ្ចឹង អូមែនវ៉ៃ ណាមួយហាងគាត់ទៅបើកថ្មីបើសិនជាអត់មានមិត្តភក្តិណាទៅ support ទេគាត់ដឹងទៅលក់មិនដាច់ទេហើយពេលដែលលក់មិនដាច់ណាចាំមើលបានលុយអីសងគេ អឺមែនហ្នឹងចាំមើលតែពេលលក់អត់ដាច់ចេះតាំងមករកខ្ចីលុយពួកយើងហ្នឹង ហឹមបើមកខ្ចីមែនណាចាំទៅឲ្យតាណាមួយចាំមើលប្រាប់មិត្តភក្តិក៏មកចូលហាងគាត់ឲ្យសោះ បងសាន់ឌីបាញ់ទៅណាហ្នឹង អូខ្ញុំថាតែញ៉ាំកាហ្វេនៅហាងបងស៊ីនាងហ្នឹងណាហើយពីអ្នកហ្នឹងទៅមកពីណា មានតែមកពីណាទៅមកពីហាងគាត់ហ្នឹងឯង អូ ខ្ញុំប្រាប់ហ៎បើមិនចង់ស្ដាយលុយទេមិនបាច់ទៅញ៉ាំអីនៅហាងគាត់ទេ ហឹមហើយមិនអញ្ចឹង និយាយទៅហ៎កុំឲ្យគេថាយើងហ្នឹងណាប្រខូចឈ្មោះហាងគេ ហឹមប្រខូចអីបើថាមានរឿងអីហ៎និយាយមក មិញហ្នឹងណាពួកខ្ញុំហ៎ទៅមកបញ្ញាំអីនៅហាងគាត់ទេអត់មានរបស់អីឆ្ងាញ់ទេ មែនហ្នឹងមិនធំតែឆ្ងាញ់ទេថ្លៃទី មែន ហើយខ្ញុំទៅកុហកធ្វើអីមកមិត្តភក្តិគ្នាសោះហ្នឹងណា អូប្រហែលជាគាត់ហ្នឹងមិនទាន់បានរៀបចំអីបានស្រួលបួលទេដឹងអី ហឹមមិនមែនរៀបចំអីមិនស្រួលបួលទេគឺរបស់ហ្នឹងគឺវាអត់ឆ្ងាញ់ហ្មងហ្នឹងណា មែនហ្នឹងបងហយមិនបាច់ទៅទេនំតែស្ដាយក្រោយទេ ហឹមតែស្ដាយក្រោយអីគ្រាន់តែរបស់ញ៉ាំប៉ុណ្្នឹងហ៎អូន អូយរបស់ញ៉ាំក៏ដោយតែញ៉ាំមិនឆ្ងាញ់ឲ្យថ្លៃហ៎អាហ្នឹងគឺស្ដាយក្រោយហី មែនហ្នឹងពួកខ្ញុំមកចូលតែម្ដងពួកខ្ញុំលែងចូលហើយ មិនអីទេចឹងចាំមើលបងសាសញ្ញាសាកមើលមើលបើថាឆ្ងាញ់មិនឆ្ងាញ់ឲ្យវាដឹងអញ្ចឹងបងទៅណា តើតាបើប្រាប់ឲ្យមិនជឿ អ្នកទាំងពីរមកនេះដែរ ហើយមិនបង ហើយថ្ងៃមុនថាហាងហ្នឹងថ្លៃហើយអត់ឆ្ងាញ់ទៀតហើយថាឈប់ចូលហើយ ហាងមិត្តភ័ក្តិហើយមកចេះជួយជួយទិញទៅ ហឹមមានណាហាងគេមនុស្សច្រើនតើអីចាំបាច់មកជួយទិញ ហើយនិយាយតាមត្រង់ទៅបើថាថ្ងៃហ្នឹងណាខ្ញុំភ្លេចយកកាបូបលុយក្នុងទូរស័ព្ទមកហ្នឹងណាក៏ចេះឈៀងចូលទៅព្រោះគាត់ថាហាងមិត្តភ័ក្តិអាចจะពាក់គ្នាបានកុំអីខ្ញុំមិនចូលទេហាងអញ្ចឹងអញ្ចឹងណា អូអញ្ចឹងឯងខ្ញុំស្មានតែមិត្តភ័ក្តិមានចិត្តស្មោះគាំទ្រផលិតផលខ្ញុំដោយស្មោះតាមពិតមកវាភ្លេចយកលុយមកអញ្ចឹងឯង ហើយមិនគ្រាន់តែជាពាក់ប៉ុណ្ណឹងមិនបាន មែនបានទេតែខ្ញុំតែងតែគិតថាមិត្តភ័ក្តិមានចិត្តស្មោះគាំទ្រផលិតផលខ្ញុំដឹងអីថាពេលមានលុយទៅចូលហាងគេ តែពេលដែលភ្លេចលុយបានមកចូលហាងមិត្តភ័ក្តិអើយដឹងហើយមានអារម្មណ៍ថាវាហួសចិត្តហ្មងហ្នឹងណា បាច់ហួសចិត្តទេទៅដល់ផ្ទះហើយចាំខ្ញុំបាញ់លុយឲ្យតោះយើងតោះ បងអត់យល់សោះមិនបានជាពួកគាត់ធ្វើអញ្ចឹង រឿងហ្នឹងណារឿងអីដែលថាពិបាកយល់នោះបងវាគ្មានអីក្រៅពីការចំណែនបងឯងទេមនុស្សខ្លះណានៅពេលដែលឃើញយើងរីកចម្រើនអញ្ចឹងណាមិនជួយត្រេកអរយើងទេហើយពេលខ្លះណាចាក់យើងពីក្រៅខ្នងក៏ថាបានដែរអញ្ចឹងណាយើងមិនត្រូវទុកចិត្តមនុស្សនៅជុំវិញខ្លួនទេបង អឺមកតោះចូលមកក្នុងមក អញ្ចឹង